ជាងរោងណាមើលវាពាក់អាវខ្ញុំហ្នឹងស្មានឹងក្រៅហ្មងគេចង់អូតតែដុំគេធំហ៎យកអាវខ្ញុំពាក់ទូចអូសួស្តីអ្នកនរអស់គ្នាមកមកខ្ញុំដល់ទីរៃជាមួយនឹងសៀប្លុកឥឡូវហ្នឹងមកដល់ស្ទីឌីយោទីរៃពេលថ្ងៃតែមកដល់ទេហើយមិញហ្នឹងអាឡៃទៅមើលតែប្រក្រាបាញ់ហ៎តោះពេលមើលបាញ់ទៅអាកាមេរ៉ានេះខ្ញុំដាក់ថតអាកម្មភាពខ្ញុំសប្បាយយល់ហើយដល់ពេលទៅថតអត់បានណាវាកាំង memory យកដល់ format ចោលឥឡូវហ្នឹងអ្នកមកខែណាមិញហ្នឹងបោកគេវិញមិញគេស៊ី2មុនហើយស៊ីគេ5ពីក្រោយវិញឥឡូវហ្នឹងឡើងដល់ final ហើយអញ្ចឹងចាំមើល final បងប្អូនគ្នាថាសប្បាយមិញអ្នកបាក់មើលជើងព្រោះណាជើងព្រោះណាហើយ shout out ទៅសាប់ឡកយេណែអូចូលទៅ subscribe គាត់អ្នកមួយឲ្យហើយប្រើចាំតិចទៀតខ្ញុំធ្វើ official shout out ឲ្យគាត់ទាំងពីរបែបនេះឲ្យគេមួយទៀត subscribe ពីរបែបអីគេចូលឈ្មោះអត់ដឹងដែរចាំថតតើអត់ដូចអត់ទេឃើញបែបដូចឈ្មោះហ្នឹងហើយខ្ញុំភ្លេចដែរឈ្មោះ channel អត់ចាំអុយឥឡូវលេងបាត់ខ្លួនយកមើលគេជាគេចាក់អូនគេជាព្រោះជាងប្រូមប៉ាខ្ញុំចង់ recommend នេះគឺ rule so survival ហ្នឹងហ្នឹងឯងគឺសុបាយមែនតែ game ហ្នឹងគឺកប់មែនតែបាទខ្ញុំលេង2ថ្ងៃឯងយើងអាចលេងក្នុងហ្នឹងយើងអាច online បានហើយយើងបាញ់គ្នាបានយើងនិយាយអ្នកនៅ team មួយយើងថា team ហ្នឹងមាន4អ្នកចឹងក្នុង4អ្នកយើងអាចនិយាយគ្នាបានបាទនិយាយទូសັບជំនួសនិយាយទូសັບដល់ការលេង game កប់និយាយមែនកប់ cool អានេះ server យើងអាចត្រូវបានហើយចាំចូល add ខ្ញុំម្នាក់មួយផងគឺសៀក blogger ខ្ញុំនឹងដាក់ឈ្មោះនៅក្លៀតហ្នឹងអ្នកទាំងអស់គ្នាចាំចូល add ហើយវាយទៅអសធំ capital letter ហើយនេះដូចគ្នាអញ្ចឹងនេះអាចែកឃើញហើយកុំភ្លេចនេះសៀក blogger ហើយ add ខ្ញុំម្នាក់មួយមកចាំខ្ញុំ confirm ថ្ងៃណាតនេះចាំយើងលេងមួយគ្នាអូខេយ៉ាไอดอลเด้อว่าซับล็อกเด้อว่าเอ้ยฉิงจะฉิงจะไอ้นะกลางนั้นกลางนั้นกอบได้นั้นนี่ก็เท่กันนะอันเดียวกันโกได้นั้นអាយ៉ាហ្នឹងហើយអញ្ចឹងចាំតិចទៀតខ្ញុំដាក់លីងនៅខាងក្រោមមកបត់ទៅមួយហ្នឹងចាំចូលទៅមើលអស់គ្នាបាទសាក់ឡុកសាក់ឡុកអូគេទៅស្អីគេទៅបងធ្វើគេច្រាក់ប៉ោស្អាតឯណាសិចាប់បាល់ចាប់អីថតរោងថតអីហ្នឹងអើមកដាក់បាត់អីគេទេបាត់អីគេឥឡូវប្លុករាប់ឥឡូវកប់ដែរណាកាហ្វេសៀវម៉ៃអានឹងបាត់អីគេបាទបាត់ទេមិញអាម៉ៃក្រូនេះគេថាធម្មតាជា G7 ហ្នឹងអត់មានអាម៉ៃក្រូហ្នឹងអេតខាងក្រៅបានហើយតែគេឆ្នៃរកអេតបានណាខ្លាំងណាស់ idol ខ្ញុំសាក់ blogger អញ្ចឹងតែលុំលុំហើយដល់ពេលដែរបែរយកដាក់ម៉ាអូឆ្នៃដៃដាក់នេះមួយទៀតចុយឯកោតចុយឯជីសវ៉ែនអីចាថែមនេះខាងក្រៅបានតែលុំលុំណាវិញបើតែពីតែឥឡូវហ្នឹងខ្ញុំទៅវិញហីពួកគាត់ទៅស្ទូចត្រីបាយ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 ហើយនេះក៏ខ្ញុំអន់តិចដល់មកគាត់បានសាំចុយយ៉ាអាយ៉ាខ្ញុំទៅវិញទៅជួបគាត់ដែរនោះនៅណាជិះផ្ទះ Amazon អូ
ួយនិយាយច្រើនម៉េចវិញកាប់ទៅទៅឡើយហើយតលេងស្វាហើយលេងស្វាទៅទៅសំយើយើអញខ្ញុំដឹកអាទឹកមុនលេងឆ្កែមួយស្វាយកអីច្រាំយកឆ្កែទៅស្វាឆ្កែរត់ពេញនឹងឆ្កែរត់ឡើងងាត់ហត់ឯងមនុស្សគួយតរមួយកន្លែងហត់ដកដង្ហើមនេះបែកបាយបែកបាក់បាយហេកំឡាំងតូគេអត់សំទេយល់ទេយ៉ាអញ្ចឹងខ្ញុំទៅវិញហើយចាំទៅជួបគ្នាបន្តទៀតនៅខាង Amazon នៅ Intercon កន្លែងដែលស្អីស្អាតថាសានស្អាតចាំមើលដឹងអូឥឡូវមកដល់ Amazon ក៏ស្អាតយីជួយឲ្យផឹកញ៉ាំមើលបើមើលញ៉ាំមើលអេកាចង់ហ្នឹងឥឡូវហ្នឹងមកដល់ Amazon ឯងកណត់ទៅឥឡូវមកដល់ព្រាមលេងហ្គេមនឹងព្រាមមិនឡុងឡើយអីមិញហ្នឹងចាញ់ពីយូរមកចឹងហ្នឹងឥឡូវហ្នឹងមកដល់មក5មិញឡាយលេងហ្គេមមិញភ្លេចបើកភ្លេចភ្លេចប្លោកភ្លេចអីអស់ច្រៃឥឡូវលេងហ្គេមមួយសិនមិញហ្នឹងចាំមើលនៅ Valkyrie Final ដល់5ដល់ Final ទៅឥឡូវចាំមើលឥឡូវពុំមានហ្គេមបាក់បាក់សិនបាទអេបោះសាត1000ម៉ែត្រ MD 2000ម៉ែត្រឯងនឹងស្ដីយ៉ាឥឡូវហ្នឹងឥឡូវហ្នឹងណែវបខាក់ចាប់ដើមបែនណែបហីចាប់ដើមបែនណែបហីមានបែនណែបហីហើយឥឡូវបែនបែនអេសទើនេះមួយហើយនឹងស្អីគេនេះរូលថោននេះបានប៉ុណ្ណឹងចូលប៉ុណ្ណឹងឥឡូវហ្នឹងពុងបែនណែហើយឥឡូវហ្នឹងម៉ោងណែនេះម៉ោង5កន្លះហើយជិតចាប់មើលដងងគូនេះញ៉ែមែនយើងឆ្នាំលេខ1យើងឆេមពីពីឆ្នាំចុងនេះអូឡាយចង់មើងងាយគេឃើញខ្ញុំស្គមយកអាខ្ញុំពាក់អាខ្ញុំមិនលហែកណាចង់មើងងាយខ្ញុំអត់សាច់ដុំណាអើយអានេះកតើអានេះពឹសពលអានេះមើលកអាសាច់ដុំគេមួយណាដល់ពេលហ្នឹងទៅគេយកអាខ្ញុំពាក់ឲ្យលហែកគេថាសាច់ដុំគេធំមើលវាពាក់អាខ្ញុំហ្នឹងស្មានឹងក្រៅហ្មងគេចង់អូតសាច់ដុំគេធំមកយកអាខ្ញុំពាក់ទូចអូសាច់ដុំណែធំចឹងអីផាំងយ៉ាយផាំងគេបោះស្អាតគេបោះស្អាតទាំងឯងគេបោះស្អាតស្វែកប្រូជួយអើយយ៉ាយតែបាក់មិនដឺហ្វាក់កាំងឯណាមើលឡាយអែរឯណាសាំមែនហើយមិញនឹងខ្មែរនឹងស៊ី30ណូឆៃអាឡោះកាប់ឆៃល្អមែនតែស៊ី30ហើយអូយ៉ៃមែនជើងនេះខ្មែរលេងល្អមែនតែថាយើងឈ្នះមកប្រគួតលេង3ក៏យើងឈ្នះ2លេង2ណាកែនេះគឺកាប់ហើយនឹងឯងគឺឥឡូវវាខាំងឥឡូវពុំអោមើលហ្នឹងស៊ី30ហ្នឹងយើងឈ្នះមកស៊ី20ទៀតយើងបដាច់មកវគ្គគាត់ប្រយុទ្ធស៊ី2មួយទៀតកាប់អូយសោឈឹកយីម៉ែស៊ី30ហីហូរហែកបាន4 2វិញហើយដល់ពេលហើយគេបោក3ស្រើចង់មកចាក់ដល់ឥឡូវយើងនៅ2ស្រើទៀតអញ្ចឹងបើសិនជាយើងឈ្នះ1ឆ្នះ2ហ្នឹងយើងទៅតែបើឈ្នះវគ្គហ្នឹងសិនបើយើងចាញ់វគ្គហ្នឹងគឺបាយបាយគេលើគេលើពីហ្នឹងអូយសែនមែនហ្នឹងពេញសាយសាយចាក់ឈឺចាប់ហ្នឹងព្រោះឯងមិននឹងចាញ់អើយលើបានលីពីអញ្ជើញអេរ៉ងអឺឡើយបាក់ចិត្តហ្នឹងបាក់ចិត្តហ្នឹងឥឡូវទៅញ៉ាំនំប៉័ងបាក់ចិត្តពេកទៅទៅប្រព័ន្ធនំប៉័ងមកមានអូយ12កណាត់ថ្ងៃនេះកប់យ៉ាខ្ញុំបានមួយកណាត់ដែរតោះមកញ៉ាំហ្មងឲ្យឡៃថតខ្ជូតមែនតើឥឡូវហ្នឹងមកញ៉ាំនំប៉័ងតិចហើយញ៉ាំប៉ាំងហើយថ្នាក់ទៀតឆ្លេងអត់លុយទេមកនឹងមកបងគាត់សងលុយនឹងសង3500ដល់កាលពីសងអីអស់ឥឡូវអស់លុយលេងមកឥឡូវចាប់មកចាប់
វិញបងតាហ៊ានតាហ៊ាននិយាយដាក់ប្លុកប៉ុននេះហេតុដល់ទៅអស់លុយមែនតែជឿជាក់អញហ្នឹងអស់លុយអស់តាំងមកសៀមវាវិញក្រអស់លុយច្បៃញ៉ាំសិនបាយបាយតែនំប៉័ងជូនណែនពេលអានេះនំប៉័ងជូនខ្វាយកប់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 ឥឡូវចាំជប់គ្នាបន្តទៀតចាំប៉ុណ្្នឹងសិតបាទ guys ឥឡូវហ្នឹងមកដល់កោះពេជ្រហើយអាប់ KP ពេលយកពីបាយ boys បាយគៀយ៉ាអូវីកើវីកើវាឈៀវីកើឈៀវីកើហេចូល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 ចំកាមេរ៉ានេះឈៀជាតិជាតិមែនអនុបាំងវិញឆ្ងាញ់ដែរចូលដាក់ពីរហ្នឹងអត់លុយដែរហៀថាអត់លុយអីទាំងធ្វើវិញការពេលវេលាសំលុយប្រូ100ប្រូអ្នកទឹកមានប៉ុណ្ណឹងស្អីឡើងចូលរៀនទៀតហើយជីវិតយើងជានិស្សិតនេះគាត់និស្សិតដែរតែគាត់ខំប្រឹងធ្វើការចិញ្ចឹមជីវិតខ្លាចចិញ្ចឹមប្រពន្ធអត់រស់និយាយថាខំខាងណាថ្ងៃថ្ងៃនោះនិយាយហ្នឹងណាកែឈើនេះចង់ឈើឲ្យតាក់តងហ្នឹងអញ្ចឹងមានតែប៉ុណ្ណឹងទេអត់មានអីទៀតទេថ្ងៃហ្នឹងគឺមកពីស្ទីឌីយោពីស្ទីឌីយោមកនេះមកហើយ Amazon អង្គុយមើលនៅវាឃាំងវិញចាញ់នឹងសែនមកដល់ឈឺចិត្តហ្នឹងនិយាយមែនអារម្មណ៍ម៉ាត់អារម្មណ៍លេងមកគូណាចាញ់និយាយមែនអត់អស់ចិត្តមកស៊ីអូនពីគេបោកអូនមកមកមកស៊ីដាច់ផឹងអើយខ្ញុំពិតជាសោកស្ដាយមែនតើចំពោះធីមខ្មែររបស់យើងគាត់តែបានលេខ1ទៀតអញ្ចឹងនេះឥឡូវប៉ុណ្ណឹងបានហើយថ្ងៃហ្នឹងប្រឡងថ្ងៃហ្នឹងគឺចប់ហើយអត់មានអីទៀតទេហើយសង្ឃឹមអ្នកអរគ្នានឹងចូលចិត្តប្រឡងថ្ងៃហ្នឹងហើយចុច like ណាមួយហើយអូ like មួយទៀតខ្ញុំដឹងថាគេមិនដល់ចុងហ្នឹងអត់ទេតែពមៀនក៏ភ្លេចចូលទៅ like page របស់ខ្ញុំផងស៊ីឡូlike ឯងដាក់ see first អ្នកមួយអ្នកមួយមកកាលហ្នឹង shout out ឲ្យតែគេពីរនាក់ហើយអត់តន់ shout out ខ្លួនឯងឲ្យ like page យកយ៉ាអញ្ចឹងចាំជួបគ្នាវីដេអូទៀត